ណាបើកឡាយនេះចូលមើលតិចមើលលើដែរណាចូលមើលតិចមើលលើអត់លើសលេងណាឡាយកើតអត់សេវាមិនសូវមានអាចជម្រៀងលើជាងបាទចូលមើលបើមើលបាទតែនេះណាស់ថតបាក់ខ្លាំងជាងហ្នឹងចម្រើនពរញោមចម្រើនពរញោមទាំង3ទាំង4នេះសមាសកាលោកម្ចាស់ផងដែលកំពុងចូលរួមមើលញោមស្ដាប់សលេងបានអត់ញោមអត់ខ្មៅចូលមើលដែរតានោះវាលឺសលេងប៉ះបន្តិចទៅធំប៉ះខ្ញុំគេរាប់ប៉ះបែរនេះវត្តគេដាក់ប៉ះខ្ញុំខ្ញុំមិនប្រាប់ទេខ្ញុំអាចស្ដាប់សលេងបានមកគាត់ថានិយាយលឺដែរនេះដាក់បាននេះដាក់បានអូបានអីអឺតែខ្ញុំអាចស្ដាប់បានញោមគាត់ទៅក្បែរនឹងគាត់ប្រាប់ដែរម៉ាមិនជាឡាយនិយាយធោះអីច្រើនទេខ្ញុំមកនិយាយបែបជាគំនិតតូចមួយឲ្យបានស្ដាប់ហ្នឹងអាចបានឡាយបានថ្ងៃហើយអឺចង់និយាយតាក់ទងរឿងប៉ុនហុំទុកនឹងតិចខ្ញុំរឿងប៉ុនអំទុករបស់ម៉ែយើងញោមអ្នកសិក្សាក្នុងពុទ្ធសាសនាណាអានសភើច្រើនស្ដាប់លោកទេសនាច្រើនប្រហែលជាបានលើរឿងរ៉ាវមួយដែលគេនិយាយអំពីវត្តពោធិសត្វណាវត្តពុទ្ធណានៅក្នុងបារមី10មានសិលបារមីខាងដើមហើយទានបារមីនៅក្នុងទាំង10យ៉ាងនោះមានបារមីមួយគេហៅទានបារមីហើយនៅក្នុងទានបារមីហ្នឹងគេនិយាយតកតងជាប់ដោយប្រវត្តិរបស់ព្រះសម្ពុទ្ធកាលដែលព្រះអង្គកើតជាកំណើតទន្សាយបើស្ដាប់មើលទៅដូចជារឿងបារិហាបន្តិចអ្នកដែលគេនិយមអ្វីដែលវាជាតតភាពបច្ចុប្បន្នប្រហែលជាគេមិនទទួលយកអីខ្លាំងណាស់អាត្មាក៏មិនដឹងទៅជាអះអាងថាម៉េចរឿងនឹងវិបត្តិយ៉ាងម៉េចទេប៉ិននៅក្នុងគម្ពីរពុទ្ធសាសនានឹងមាននិយាយយ៉ាងដែរនៅក្នុងជាតកតាមពុទ្ធព្រះអង្គសម្ដែងអំពីកំណើតរបស់ព្រះអង្គនឹងធ្លាប់កើតជាទន្សាយហើយបានចងកំណត់ទុកថាប្រសិនបើជនណាមួយចូលមកក្នុងសំណាក់របស់ខ្លួនហើយខ្លួនឯងត្រូវតែឲ្យទានដល់បុគ្គលនោះហើយនៅក្នុងសម័យកាលហ្នឹងវាអត់មានរបស់ឲ្យទៀតដល់ពេលយ៉ាងបងបានលះបងនៅជីវិតអានេះតាមរឿងតែគេនិយាយណាលះបងជីវិតតរខ្លួនហ្នឹងដើម្បីយកសាច់ឈាមខ្លួនឯងហ្នឹងឲ្យជាចំណីដល់អ្នកដែលចូលក្នុងឋានៈខ្លួនហើយទៅចោះញោមរឿងហ្នឹងវាពិបាកឲ្យញោមទទួលយកបន្តិចយើងធ្លាប់តែឃើញសัตว์គោកវៃឆ្កែមាន់ទេណាវាទៅចេះគិតវាអត់មានទេ
ដល់ពេលទៅលើថាព្រះអង្គកើតទីស័ក្តិនោះស្រ័យណាចេះគិតចែកទានចែកអីលះបងជីវិតមើលទៅដូចចម្លែកពេកដែរខ្ញុំដើម្បីតែមនុស្សផងគ្នានោះវាគ្មានណាទៅលះបងជីវិតផងយូរយូរមានមួយមានពីរអ្នកលះបងជីវិតដើម្បីគេបូជាសាច់ស្រស់ឈាមស្រស់វាមិនមានទេវិរៈបរោះបែកយើងធ្លាប់មានដែរពីមុនមុនប៉ុន្តែពេលទៅជាកំណើតសត្វអីចឹងចឹងវាពិបាកទូលយកតែតែនៅហើយទៅចុះបើទោះជារឿងនឹងពិតឬមិនពិតយ៉ាងណាអាត្មាក៏មិនហ៊ានបដិសេធដែរគ្រាន់តែថាលើកជាគតិឲ្យខ្ញុំបានគិតចេះសម្រាប់យើងធម្មតាធម្មតាខ្ញុំសម្រាប់ចិត្តយើងទាំងយើងទាំងគេនេះដែលយើងមានសេចក្តីស្រឡាញ់ខ្លាំងជាប់ជាប់ទៅលើវត្ថុបាយទឹកនំចំណីលើលុយឡានម៉ូតូរឿងកិត្តិយសគេឈ្មោះណាអ្នកដែលជាប់ជំពាក់ទៅក្នុងរឿងអស់ហ្នឹងក៏គង់តែមានកូនចិត្តតូចមួយនៅក្នុងសម័យកាលខ្លះចេះអាណិតគេចេះឲ្យរបស់ដែលខ្លួនឯងកំពុងតែស្រឡាញ់ទៅជន់ដតៃនោះក៏មានដែរវាមិនមែនអត់ទេហើយតែបានត្រូវនិយាយរឿងហ្នឹងឲ្យញោមស្ដាប់ព្រោះកាលពីល្ងាចមិញហ្នឹងមានញោមម្នាក់គាត់សាក់សួរទៅទេសនាកន្លែងគាត់សួរថាយេគាត់សួរថាដឹកគុណសម្រាប់អ្នកដែលយកលុយយកកាក់ទៅចូលកសាងវិហារកសាងវត្តណាហើយពួកគេនឹងតែងឆ្លាក់ឈ្មោះខ្លួនឯងជាប់ទៅអញ្ចឹងមានឈ្មោះជាអីជាអីអញ្ចឹងទៅអ្នកណាចូលមកណាចូលមកទៅអញ្ចឹងសួរថាពួកអ្នកទាំងអស់ហ្នឹងគាត់សួរថាតើធ្វើបន់អញ្ចឹងបានពេញអត់គាត់សួរថាធ្វើបែបហ្នឹងជាបន់ពេញអត់គាត់បានដាក់សន្និដ្ឋានខ្លួនគាត់ថាវាជាបន់ហើយប៉ុន្តែតើពេញឬមិនពេញគាត់និយាយអញ្ចឹងណាអាហ្នឹងចំណល់របស់គាត់ហើយអាត្មាក៏បានបញ្យល់ប្រាប់គាត់ថារឿងបកគលដែលមានការជួចជំពាក់ទៅក្នុងកាមភពណាដូចលើគេនិយាយថាភពទេវតានោះក៏យ៉ាងម៉េចកុំថាឡើយនិយាយដល់ភពទេវតាយើងនិយាយពីរឿងបច្ចុប្បន្នចុះកន្លែងណាដែលយើងធ្លាប់ទៅណាប្រទេសណាស្អាតស្អាតតែកាលណាយើងលើគេពណ៌នាហ្នឹងមនុស្សដែលនៅជួចជំពាក់ប្រហែលជាចង់ទៅហើយមិនអត់ទេប៉ុន្តែមិនមែនបានន័យថាមនុស្សដែលមានការជួចជំពាក់ទៅក្នុងរឿងហ្នឹងសិតតែជាអ្នកដែលមិនមានចិត្តលះបង់ទេនៅក្នុងសម័យកាលខ្លះពួកគេនោះក៏មានកូនចិត្តអាណិតអសូរជនតន្ត្រីហើយចំណាយនៅរបស់ដែលខ្លួនឯងតែងតែឡាញ់ដល់ជនតន្ត្រីក៏មានដែរវាមិនអត់សោះទេខ្ញុំគ្រាន់តែតែនឹងច្រើនពួកអ្នករកស៊ីកេងប្រវាញ់ទៅលើជនតន្ត្រីឬថាអ្នកជន់ជំពាក់ដោយលុយកាក់បច្ចុប្បន្នពួកគេក៏គង់មានកូនចិត្តក្នុងការលះបង់នៅសម្បត្តិតខ្លួននឹងខ្លះនៅក្នុងសម័យកាលខ្លះដល់អ្នកដែលទុនជ្រៀងជាងខ្លួនមានចាំដែរអាត្រង់កន្លែងនឹងមិនអាចបដិសេធបានថាពួកគេមិនធ្វើបន់ទេវាពិតជាបន់របស់គាត់មែនដល់ញោមដើរទៅញោមអាណិតឯណាអាណិតពួកអ្នកសុំទានអញ្ចឹងណាបើទោះជាយើងធ្លាប់រកស៊ីកេងប្រវាញ់លើជនដតីធ្លាប់ជាស្អីជាប់ជាពាក់នឹងកម្មគុណប្រមុខលុយកាក់ក៏ដែរនៅក្នុងសម័យកាលខ្លះចិត្តអាណិតក៏កើតឡើងដែរដល់ពេលញោមក៏បានលះទឹកបាយទឹករបស់ខ្លួនមកកញ្ចប់ពីកញ្ចប់ឲ្យជនដតីដល់ចិត្តរបស់ត្រង់មានចង់បានមកបានមកឯបុគ្គលពួកនឹងមានលើលោកចឹងមែនអាត្រង់កន្លែងហ្នឹងខ្ញុំប្រសិនបើជាការលះបង់របស់ខ្ញុំតិចក្តីច្រើនក្តីដោយចិត្តអាណិតពិតចំពោះជនដតីវាពិតជាបន់ហើយបន្ទាប់អំពីហ្នឹងមកកិលេសតរខ្លួនរឿងជាប់ជំពាក់អាភិបល្ងងវានៅមាននៅចំបាននេះបាននោះសម័យថាខ្លួនឯងនឹងទៅជាស្អីស្អីឬអាហ្នឹងមិនមែនជាបន់កសលទេអានេះវាជារឿងការជាប់ជំពាក់របស់សត្វលោកទេសត្វលោកយើងនឹងវាតែអញ្ចឹងបលែងរបស់មួយចាប់យករបស់មួយបលែងមួយចាប់មួយបលែងមួយចាប់មួយយ៉ាងបានវាមិនចប់មិនហើយនោះវាកម្រមានណាមួយប្រឡែងទៅទាំងស្រុកណាអត់ការជួចជំពាក់ទៅក្នុងរឿងទាំងស្រុកមកវាមិនងាយមានទេ
បុគ្គលណាដែលបានបែបហ្នឹងវាជាបុគ្គលឯងគំរូតួយ៉ាងដូចពុទ្ធអញ្ចឹងណាអាហ្នឹងមិនជាប់រឿងទាំងពួងហ្មងបានសត្វលោកដោយច្រើនបើមិនជាប់ទៅក្នុងបាយទឹកនំចំណីទេក៏ជាប់ក្នុងមុខមាត់បើមិនជាប់ទៅក្នុងមុខមាត់ទេក៏ជាប់រឿងស្អីណាផ្សេងផ្សេងមានស្អីមួយសម្រាប់ខ្លួនឯងជាប់ដោយច្រើនទេអាត្មានិយាយដោយច្រើនបលែងមួយចាប់មួយបលែងមួយចាប់មួយរបៀបហ្នឹងខ្លះទៅក៏ចាប់ឡើងសមាមបលែងតែមួយចាប់ឡើងសមាមអញ្ចឹងទៅវាមិនដូចគ្នាណាចង់ឲ្យញោមធ្វើការបែងចែកទេប្រសិនបើញោមពិតជាមានចិត្តអាណិតទៅលើជនតន្ត្រីមែនណាឲ្យជាបាយជាទឹកទៅដល់គេអាតាឲ្យទៅដល់ចិត្តបរិសុទ្ធវិបិនជាចិត្តបនមែនឯត្រង់រឿងការជាប់ចង្កាក់ទៅក្នុងភពដោយភាពងងខ្លៅខ្លួនឯងចង់បានស្អីទៅជាស្អីជាស្អីហ្នឹងវាមិនមែនជាចិត្តបនទេវាជាតណ្ហាពិតប្រាកដសម្រាប់បុគ្គលណាអានឹងនិយាយអានឹងនិយាយរឿងនិយាយមកចំណុចទៀតណាសម្រាប់បុគ្គលណាដែលមានការជាប់ចង្កាក់ទៅក្នុងរឿងស្អីមួយដែលខ្លួនឯងបងហើយស្រាប់តែយករបស់ជាស្អីក៏ដោយទៅដាក់នៅក្នុងទីណាក៏ដោយតាមបីដោយកអានឹងសង្ឃឹមថាបានអានឹងមិនមែនជាបនតែម្ដងហើយកុំទៅសួរថាធ្វើបនអញ្ចឹងថាខ្លួនឯងណាធ្វើបនអញ្ចឹងបានពេញឬមិនពេញដេចកូនកណាចង់បានឈ្មោះនៅជាប់ម្ចាំងធ្វើទៀនក៏ធ្វើឲ្យអានឹងថាណាលះបងលុយកាក់ចូលវត្តក៏លះហើយប៉ុន្តែចង់បានឈ្មោះស្អីស្អីហ្នឹងឲ្យវាឃើញគេទៅវាទៅសើអញ្ចឹងអានឹងជាការដោយកនៅស្អីមួយដែលខ្លួនឯងចង់ហើយហើយកុំទៅសួរថាអញ្ចឹងបនពេញអត់អានឹងមិនបនហ្មងមិនមែនជាបនទេកុំសួរថាបនពេញឬពេញគឺមិនបនហ្មងវាជាការដោះដូររបស់យើងទេព្រោះយើងចង់បានយើងដោះដូរតែមកនឹងវាជារឿងរបស់យើងទេអញ្ចឹងបានទេថាពួកអ្នកត្រូវការជាប់ឈ្មោះទៅលើអញ្ចាំងពហិយបង្ហាញឈ្មោះឲ្យគេមើលចុះបញ្ជីចុះអីនេះណាឬថាថតរូបបង្ហោះជាដើមហ្នឹងណាមានខ្លះហ្នឹងមិនបានធ្វើបនទេវាជាការឲ្យវាជាការលះកុំថាលះមិនដឹងថាវាជាការយកតោះខ្លួនឯងហ្នឹងទៅដាក់ក្នុងទេណាមួយហើយដើម្បីដូរយកអាហ្នឹងវាមិនមែនជាបនតែម្ដងហើយកុំវិច្ឆិកសំណួរទៅសួរថាតើអញ្ចឹងបានបនពេញឬមិនពេញកពុះប្រអត់បានពាក់កដាលបានខ្លះមិនបានខ្លះអត់មែនគឺអត់បានបណ្ដោយពួកវាមិនមែនជាបនទេវាជាការដូរវាលៀបដូចខ្ញុំមានលុយក្នុងដៃខ្ញុំចង់បានរបស់ពីផ្សារអញ្ចឹងណាដល់ពេលយើងចង់បានរបស់ពីផ្សារយើងយកលុយទៅឲ្យគេនោះវាជាការផ្លាក់បងអត់ថាវាអត់ទេវាជាទៀនដែរថាមែនទេវាជាការដូរយកនៅអ្វីដែលយើងចង់បានដូចគ្នាកាលណាយើងសង្ឃឹមថាបានឋានសួគ៌បានស្អីណាមួយឬកិសន្យានោះបច្ចុប្បន្នបានអីយើងជាប់ទៅក្នុងរឿងនោះហើយយើងឲ្យរបស់ទៅវាជាការដូរសតអានោះវាមិនមែនជាបនទេខ្ញុំយល់ហ៎វាដាច់ទៅឡៃពីគ្នាអញ្ចឹងមកតែចង់និយាយថាមនុស្សដែលមានការជាប់ចង្កាក់ទៅក្នុងកាមភពជាប់ទៅក្នុងអីមួយមិនមែនបានថាពួកគេមិនអាចធ្វើបុណ្យទេនៅក្នុងសមាគមខ្លះហ្នឹងក៏មានកូនចិត្តក៏មានចិត្តក្នុងការអនុជនតន្ត្រីហ្នឹងវាមានយ៉ាងដែរវាលីឡំគ្នាសត្វលោកវាមិនមែនបានថាអ្នកដែលជាប់ចង្កាក់ទៅក្នុងកាមគុណហ្នឹងសិតតែមិនអាចលះបង់ចឹងវាមិនមែនចឹងទេវាមានការលះបង់នៅក្នុងគណៈខ្លះដែរគ្រាន់តែវាតិចហើយនឹងច្រើនអញ្ចឹងយើងធ្វើការបែងចែកឲ្យដាច់ទៅបើសិនបើចិត្តនឹងបរិសុទ្ធពិតជាអនុគេមែនឲ្យទៅដល់ចិត្តបរិសុទ្ធបែបហ្នឹងវាពិតជាបុណ្យហើយឯត្រង់ឬជាប់ចង្កាក់ទៅក្នុងកាមភពជាប់អីជាប់អីនោះវាជារឿងរបស់អ្នកតែបើអ្នកយករបស់ទៅឲ្យដោយដូរដោយចេតនាចង់ដូរបែបហ្នឹងតែម្ដងមិនមែនជាបនទេវាអញ្ចឹងខ្ញុំពិសេសនេះដាច់ដោយឡែកអាត្មាបានលើករឿងរ៉ាវឲ្យញោមបានស្ដាប់បន្តិចខាងដើមថាប្រពន្ធធ្លាប់កើតជាទន្សាយឲ្យធ្លាប់លះបង់កាយជីវិតរបស់ខ្លួនហ្នឹងយកជាសាច់ដល់ជនតន្ត្រី
ឥឡូវណាហើយទៅចោះថារឿងហ្នឹងហាក់ដូចជាការប្រឌិតជារឿងកតិដែលមានក្នុងសភុប៉ុន្តែយើងមិនសង្កត់ធ្ងន់ក្នុងរឿងហ្នឹងពេកទេចង់លើកតិកន្លែងហ្នឹងមកបញ្យលញោមបន្តិចនិយាយអំពីបារមីទាំង10ខ្ញុំនិយាយពីបារមី10ហ្នឹងក្នុង1ហ្នឹងមានទានបារមី3កម្រិតញោមមានដែរឆ្ងល់ទេហេតុនេះបានជាលោកនិយាយពីរឿងទានបារមីដោយឡែកឧបបារមីដោយឡែកបរមត្តបារមីដោយឡែកហើយអា3ហ្នឹងវាយ៉ាងម៉េចដែរសម្រាប់យើងរាល់គ្នានេះដូចតែបានលើកឡើងចឹងខ្ញុំជាប់ដោយឡានដោយលុយដោយប្រពន្ធកូនដោយយុះស័ក្តិទៅឈ្មោះយូយូមានចិត្តអាណិតគេម្ដងឲ្យនេះឲ្យនោះថាតែវត្ថុសម្រាប់ប្រើប្រាស់ណាឬថាអាមីសទៀននេះការឲ្យប្រភេទបែបហ្នឹងគេហៅថាទានបារមីពួកយើងរាល់គ្នានឹងអស់ត្រឹមកម្រិតទានបារមីហ្នឹងมันងាយមានជនណាមួយដល់លំដាប់ឧបបារមីទេมันងាយមានទេតែនៅក្នុងសម័យខ្លះទៀតខ្ញុំបកគលខ្លះទៀតតួយ៉ាងដោយវិរៈបរោះជាតិរបស់យើងចឹងគាត់សັບចិត្តលះបង់ទាំងស្អីស្អីគ្រប់យ៉ាងអ្វីដែលគាត់ស្រឡាញ់បំផុតខ្ញុំព្រោះហេតុតែចង់ជួយជនដទៃគាត់លះបង់បានបើទោះបីលះបង់ប្រពន្ធលះបង់កូនខ្លួនមួយតែឯងមានរឿងរ៉ាវប៉ុណ្ណាក៏ដោយសັບចិត្តទ្រាំឈើទ្រាំចាប់លះបង់ទាំងអស់នោះដើម្បីបដូរខ្លួនឯងយកខ្លួនទៅប្រើជាប្រយោជន៍ដល់ជនដទៃយូរយូរមានម្ដងឧបបារមីនឹងវាតាំងបន្តិចតម្រមមានណាធ្វើបានហើយជនប្រភេទពួកនោះវាមានចឹងដែរឧបបារមីនឹងនិយាយអំពីបុគ្គលដែលលះបង់អវយវ័យដែលជាប់ដោយខ្លួនឯងប្រពន្ធកូនហើយនឹងអវយវៈបើត្រូវអស់ដៃអស់ជើងក៏ដោយបើត្រូវពិកលពិការក៏ដោយបើត្រូវកបត់ចោលប្រពន្ធកូនក៏ដោយប៉ុន្តែបដូរយកនៅប្រយោជន៍សក្តិជនដតីដោយច្រើនណាបុគ្គលបែបហ្នឹងហៅថាអ្នកធ្វើនៅឧបបារមីទៀនហើយកម្រិតយើងនេះមិនសូវមានទេវិរៈបរោះជាតិរបស់យើងយូរមានមួយយូរមានពីរដែលគាត់ធ្វើយ៉ាងបានណាប៉ុន្តែពួកយើងធ្វើយ៉ាងកើតទេដល់ពេលយើងធ្វើយ៉ាងមិនកើតដោយសារកម្រិតចិត្តរបស់យើងមិនពោះបុគ្គលពួកខ្លះនេះដែលល្ងើទាំងឡាយហ្នឹងតែងតែតោចចំអកឲ្យដូនតារបស់ខ្លួនឯងលោតែយូរឃើញតែណាមួយដែលមិនខ្វល់ខ្វាយដោយគ្រួសារមិនខ្វល់ខ្វាយដោយប្រពន្ធកូនលះបង់គ្រប់យ៉ាងណាមិនជាប់ដោយមុខមិនជាប់ដោយមាត់តាមបីជន់ទៅទេនោះតាំងសោយ៉ាងអោះហើយប្រកាសថាជាមនុស្សឈ្ពន់មនុស្សលីលាទៅទៀតខ្មែរយើងតែអញ្ចឹងសប្តាហ៍ថ្ងៃហ្នឹងមានខ្លះគេប្រកាសគេថាអាណាមិនគិតប្រពន្ធអាណាមិនគិតកូនអាណាដើរខ្លួនមួយមិនគិតញាតទៅតាមបីជាតិមានអមរុខឈ្ពន់ហើយពួកគេនោះសុបាយចិត្តតែខ្លួនឯងមិនឈ្ពន់បែបហ្នឹងបានអាត្មាចង់ពយល់ឲ្យញោមចេះឲ្យញោមយល់ចេះអ្នកដែលគិតបែបហ្នឹងឲ្យដឹងថាខ្លួនឯងល្ងើទេអញ្ចឹងព្រោះកម្រិតចិត្តបែបហ្នឹងវាអត់អាចមានក្នុងយើងយើងវាកម្រិតជាប់តែរឿងប្រពន្ធកូនរឿងបាយរឿងទឹកហ្នឹងវាជាប់ត្រឹមហ្នឹងអាចលះបានលុយកាក់ឯ4 5000ឯហ្នឹងអាចកម្រិតចិត្តរបស់យើងវាបានតែប៉ុណ្្នឹងឲ្យតែលះបងឲ្យណាទៅទឹកខ្លួនមួយឯណាប្រពន្ធកូនក៏លះដែរតែដើម្បីអ្នកតន្ត្រីហ្នឹងវាអត់មានទេហើយឃើញចំណុចថាការលះបង់ប្រពន្ធកូនដើម្បីប្រយោជន៍ជនដទៃនោះវាជារឿងអាត្មានិយមទៅទៀតព្រោះហេតុអីព្រោះកម្រិតចិត្តយើងវាអត់ដល់វាទាបពេកវាស្រឡាញ់ខ្លាំងពេកនោះស្រឡាញ់លុយស្រឡាញ់ឡានក៏ស្រឡាញ់លះបានទៅចុះប្រពន្ធកូនទៀតនោះទៅលះមិនខ្មិចយ៉ាងចង់ឲ្យញោមបានយល់ថាវាមិនមែនជារឿងឈួតលេលាវាជារឿងអាត្មានិយមទេសម្រាប់អ្នកលះបង់អស់នោះប៉ុន្តែកម្រិតចិត្តរបស់គេខ្ពស់មនសិការរបស់គេខ្ពស់បានគេធ្វើរឿងនឹងបានដោយបរិស័ទអញ្ចឹងណាសម័យកាលខ្លះត្រូវលះបង់ប្រពន្ធកូនខ្លួនឯងដើម្បីជន់ដតីកម្រិតចិត្តរបស់លោកវិពុះបានជាលោកធ្វើយ៉ាងកើតចំណែកយើងវាទៀបថោកបានតែរឿងលះបាយលះទឹកម្ដងម្កាលនោះឆ្លាញ់អស់យ៉ាងហើយម៉ូតូលុយឡានឲ្យគេបានផងឲ្យទ្រាំប្រពន្ធកូនឲ្យគេមិនខ្មិច
ហើយសលឹងឃើញថាអ្នកធ្វើយើងរឿងអញ្ចឹងទៅរឿងអាត្មានិយមទៅវិញដោយពពុះខ្លះដែលចំណាំវិភាគរឿងវេសន្តរនេះអូយវេសន្តរនោះគាត់មានចំណុច2ការដែលគាត់លះដើម្បីជួយនតីនោះវាជាផលវិជ្ជមានរបស់គាត់ប៉ុន្តែការដែលមិនគិតប្រពន្ធកូននោះជាភាពអាត្មានិយមញោមសាក់គិតមើលអាត្មានិយមវាអាចលេឡំជាមួយនឹងចាកៈបានទេចាកៈផងអាត្មានិយមផងកើតក្នុងគណៈតែមួយអាធម៌ទាំងពីរនោះប្រឆាំងគ្នាខ្លាំងណាស់ណាតែលះបងឲ្យវាមិនអាត្មានិយមទេបើអាត្មានិយមមិនលះបងទេតើវាទៅរួមគ្នាយ៉ាងម៉េចក៏អត់មានទេដល់ពេលអញ្ចឹងញោមគួរតសើទៅនឹកឃើញដល់វីរៈបរិយជាតិរបស់យើងពីដើមដល់ដៃគាត់ទោះជាមានចិត្តស្រឡាញ់ប្រពន្ធកូនប៉ុណ្ណាតែទៅតែខ្លួនមួយនេះទៅទាំងទឹកភ្នែកមានពេលខ្លះណាព្រោះដើម្បីជូនដីដើម្បីយើងអស់គ្នាណាហើយពួកគេធ្វើនៅឧបបារមីទានបានចំណៃយើងធ្វើអត់បានទេយើងបានត្រឹមដៃទឹកនំចំណៃធម្មតាយូរម្ដងថាថាទានបារមីយើងវាបានត្រឹមប៉ុណ្ណឹងអញ្ចឹងបានថាបុគ្គលដែលកើតជាប្រពន្ធវាមិនសូវមានទេយូរយូរមានមួយនោះណាព្រោះកម្រិតសត្វលោកនោះអស់ត្រឹមតែទានបារមីនោះឡើងទៅឧបបារមីស្ទះត្រឹមហ្នឹងមកមិនងាយមានទេកុំថាឡើយដល់ហើយនៅមានអាមួយទៀតដែលលើសពីលើនោះគេហៅថាបរមត្តបារមីត្រឹមឧបបារមីនេះអាទី2នោះយើងទៅមិនដល់ផងនៅអាមួយទៀតអាចុងក្រោយនោះឧបបារមីអើបរមត្តបារមីបរមត្តបារមីទៀតនោះចង់និយាយថាទានកពុលផុតសុខចិត្តយកជីវិតទៅបដូរដូចសើនគួយមកកម្ពុជាក្រោមមានមាណិះដែលយកជីវិតទៅបដូរដូចសើនគួយខ្ញុំដែរលើពីរឿងសើនគួយនេះគាត់មានប្រពន្ធហើយមានកូនមានអត់មានឪពុកម្ដាយមានហើយមានសាច់ញាតិមានទាំងអស់ប៉ុន្តែប៉ុន្តែព្រោះតែគិតដល់រឿងកម្ពុជាក្រោមគិតដល់សាសនាគិតដល់វប្បធម៌គិតដល់ក្មេងកម្ពុជាក្រោមបើទោះគាត់ចង់ច្បាំងក៏គាត់ច្បាំងឈ្នះដែរគាត់តតល់មួយគេបានដែរប៉ុន្តែវាខ្លាចប៉ះពាល់ដល់ជនតីដល់ពេលយ៉ាងសុខចិត្តឲ្យគេកាត់ក្បាលខ្លួនគាត់យកទៅបដូរបើណាត្រូវបានកូនខ្មែរខ្លះដែលលងើខួរក្បាលខំវិសោចំអកថាកលះបងជីវិតដើម្បីប្រយោជន៍អីមានប្រយោជន៍អីលះបងចំលងើអត់យល់កាយអញ្ចឹងអាហ្នឹងថាកម្រិតចិត្តរបស់យើងវាទាបពេកមួយយ៉ាងទៅខួរក្បាលយើងវាខ្លៅអាចិត្តលះបងវាអត់មានក្បាលវាខ្លៅវាអីមិនចេញក៏ទៅសោចំអកដូនតាបោះខ្លួនទៅដែលគេលះបងជីវិតកម្រិតចិត្តយើងវាមិនដល់យ៉ាងវាមកកម្រមានណាយូយូមានមួយមានពីរយកជីវិតទៅដើម្បីជន់ដីនោះវាមិនសូវមានទេបុគ្គលប្រភេទពួកហ្នឹងគេហៅថាធ្វើនៅបរមត្តបារមីទៀតនឹងបរមត្តបារមីទៀតដោយរឿងសន្សាត់សន្សាយមិញដែលស្មើលើកជាកតិមិញព្រោះហេតុតែចង់ផ្ដល់ចំណីអាហារដល់ជន់ដីជីវិតខ្លួនឯងក៏មិនខ្លាចទេគិតជន់ដីខ្លាំងពេកគិតជន់ដីខ្លាំងពេករហូតដល់ថាសុំបីត្រឹមតែបាយទឹករបស់គេហ្នឹងក៏មិនគិតដល់ជីវិតរបស់ខ្លួនផងឲ្យតែគេបានស៊ីទៅចុះហើយកម្រិតចិត្តរបស់យើងទៅរួយអត់ញោមបើយើងយកចិត្តរបស់យើងទៅគិតសាក់មើលទៅដូចឆាវឆាវណាដូចដាក់ទៅញាវដូចមិនគួរសោះគួរណាអញ្ចឹងសោះឯណាព្រោះតែចង់ឲ្យចំណៃដល់គេសោះគាត់ចិត្តដាច់ដល់ជីវិតវាមិនអាចទេយើងអាហ្នឹងយើងប៉ុន្តែពួកដែលមានចិត្តកម្រិតគិតសពជន់ដីខ្លាំងពេកទៅណាហើយបើទោះបីជីវិតគាត់ឲ្យតែគេឆ្អែតចុះវាវាដូចសើនគួយគាត់គិតពីរឿងបាយទឹកនំចំណៃដែនដីខ្មែរហ្នឹងគាត់មិនស្ដាយទេជីវិតគាត់បាទស្ដាយសុខរបស់ជនដតីនោះទៅវិញអានោះគេហៅថាអ្នកធ្វើនៅបរមត្តបារមីទៀតបាទយើងទៅរួចទេនេះយើងហើយខ្មែរយើងទៀមមនុស្សប្រភេទអញ្ចឹងមនុស្សដែលធ្វើនៅឧបបារមីនិងបរមត្តបារមីទៀតហ្នឹងវាមិនមែនជាជនដែលយើងគួរសោចំអកទេប៉ុន្តែវាជាមនុស្សដែលយើងគួរគ្រប់គ្រងហើយដូនតាយើងវាធ្លាប់មានមកអញ្ចឹងកុំថាឡើយដល់សម័យនោះសម័យសម័យបារាំងអីខ្វះអីបុនច័ន្ទមលខៀវជុំស្អីស្អីហែមជៀវបាងខាត់បាងអីប្រភេទពួកលោកកម្រិតចិត្តពោះពោះមកដល់កូនខ្មែរសម័យយើងនេះរួញម្នាក់ម្នាក់
គ្រាន់តែសារគ្រាន់តែនិយាយរឿងសង្គមតិចតួចនោះភ័យភ្នែកសសួរថាឆ្លាញ់សង្គមដែរគេថាឆ្លាញ់បើសួរហេតុមិនថាណាស់នោះព្រោះឆ្លាញ់ជីវិតខ្លាំងពេកសម្រាប់ចិត្តវិទ្យាហើយយើងចឹងចឹងមិនត្រឹមតែមិនយកដូនតាជាគំរូហើយថែមទាំងសោចចំអកទៀតបង្រៀនពេងក្រោយក្រោយនឹងឲ្យគិតតែខ្លួនឯងនឹងថែមទៀតវាថោកទៀតទៅអញ្ចឹងណាយ៉ាងបានជាស្រុកជើងអញ្ចឹងណាខ្ញុំមើលតែក្មេងហុងកុងសូម្បីគេមានរឿងមួយចិនបន្តិចក្មេងអាយុ20ឆ្នាំជាងក៏គេប្រឈមមុខដើម្បីជាតិរបស់គេបានដែរហើយចំណែកយើងវិញរួញនៅក្នុងរុនតែអញ្ចឹងលោតែមានមួយមានពេលទៅចូលរួមលះបងគេសោចចំអកគេថាឈួនទៀតខ្មែរយើងរឹកអញ្ចឹងខ្ញុំបានយើងដីយើងវារួញណាវាមានអាចចំណែកនឹងងងខ្លៅអញ្ចឹងចូលរួមមកអាត្មាលើកអំពីរឿងប្រវត្តិតកតងអបកតំពះប្រខែនឹងវាជាប់ដោយរឿងហ្នឹងដល់ពេលប្អិនហ្នឹងណាឥឡូវនិយាយតាមកពីនោះប្អិនហ្នឹងគាត់ឃើញគុណសម្បត្តិរបស់ពោធិសត្វដែលលះបង់ជីវិតដើម្បីជនតីនោះគាត់ចម្លាក់រូបពោធិសត្វថ្មីនោះឲ្យជាប់ទៅក្នុងប្រច័នគាត់ចង់ប្រកាសថានេះជាអ្នកដែលសាងគុណសម្បត្តិអ្នកដែលជាវីរៈបុរសណាអ្នកដែលគិតដល់ជនតីខ្លាំងនេះហើយវាជាប់ទៅនៅក្នុងចក្រវាលហ្នឹងដល់ពេលយកក៏មានការគោរពបូជារឿងប្រច័នហ្នឹងតមកសម័យយើងនេះមនុស្សសម័យមុនក៏គេគោរពប្រច័នដែរពេលណាគេបានដឹងរឿងរ៉ាវហ្នឹងគេនឹកដល់ការលះបង់របស់ពោធិសត្វហ្នឹងណាថាមនុស្សនោះចាជាមនុស្សអស្ចារ្យតាមពិតទៅប៉ុនអង្គទុកសំភះប្រខែហ្នឹងគេធ្វើក្នុងន័យចឹងទេប៉ុន្តែខ្មែរយើងបង្កើតការគោរពយ៉ាងផងទៅទៅជាវប្បធម៌ប្របីនៃផងទៅក៏មានអ្នកណាហែទុកហែអីណាតាក់តងសង្គ្រាមខ្មែរយើងធ្លាប់ច្បាំងមួយណាហើយក៏គោរពដួងច័ន្ទអញ្ចឹងទៅបានឲ្យខ្ញុំចង់ឲ្យខ្ញុំបានយល់អំពីអត្តន័យនៃបុណ្យសំពះប្រខែគេធ្វើក្នុងនេះអញ្ចឹងវាមិនមែនជាការទៅសំពះស្អីអតិទេពណាមួយដើម្បីយកសេរីសួស្តីក្នុងថ្ងៃហ្នឹងមិនមែនទេប៉ុន្តែវាជាថ្ងៃដែលយើងគួររលឹកដល់ការលះបង់របស់បុគ្គលម្នាក់ដែលអស្ចារ្យគឺព្រះពុទ្ធឬមួយក៏ថាជាថ្ងៃដែលយើងគួររលឹកដល់ការលះបង់ដល់ដូនតាព្រោះប្រសាមពុទ្ធចាត់ទុកថាជាវីរៈបរិសុទ្ធរបស់សត្វលោកទូទៅដល់ពេលដូនតាមកយើងដូចសើនគួយសើនអីអញ្ចឹងជាវីរៈបរិសុទ្ធសម្រាប់យើងនេះថ្ងៃនេះថ្ងៃហ្នឹងគឺជាថ្ងៃដែលត្រូវរលឹកដល់ដូនតាអញ្ចឹងវាមិនមែនជាថ្ងៃដែលយើងសប្បាយត្រឹមតែថាស៊ីអំបុកស៊ីចែកហើយសុំទឹកភ្លៀងសុំអីសុំអីហ្នឹងវាមិនមែនជាអញ្ចឹងទេអាហ្នឹងធ្វើក៏ធ្វើទៅចប់ប៉ុន្តែវាមិនមែនជាសារៈសំខាន់ទេសារៈសំខាន់ថ្ងៃហ្នឹងគឺជាថ្ងៃដែលរលឹកដល់បុព្វបុរសរបស់ខ្លួនបងអំទុកនេះណាបានមិនដឹងថាញោមចូលរួមក្នុងនៃបែបណាទេអាត្មាដឹងមកអញ្ចឹងកូនខ្មែរខ្លះក៏មិនដឹងទេថ្ងៃហ្នឹងជាថ្ងៃដែលត្រូវរលឹកដល់បុព្វបុរសរបស់ជាតិអ្នកណាធ្លាប់លះបង់សាច់ឈាមស្រស់ដើម្បីដែនដីត្រូវរលឹកដល់អ្នកហ្នឹងថ្ងៃហ្នឹងដូចតែយើងរលឹកដល់ប្រច័នដល់បូរិស័តជាប់នៅឋានប្រច័នហ្នឹងណាអាថាយ៉ាងទៅចុះពពីថាអញ្ចឹងការរលឹកដូនតារបស់យើងដែលគាត់ធ្លាប់លះបង់គេឈ្មោះបងគាត់កិត្តិស័ក្តិបងគាត់ទៅជាប់មកដល់ឥឡូវនេះខ្ញុំយល់អត់ខ្ញុំអាចយល់បានខ្លះដែរនិយាយពីរឿងបងអ៊ំទុំនេះអត់ចាប់តិចខ្ញុំសួរនាំបានខ្ញុំអាត្មាដូចជានិយាយឡាយនិយាយលេងផងទេព្រោះវាអត់សុខម្យ៉ាងទៅធំបាក់គេលន់វិញដេញមនុស្សអូញោមសួរនាំបានញោមអ
ញោមអាចសួរនាំបានញោមអាត្មាមើលខមមិនរបស់ញោមតិចញោមគ្រាន់តែដឹងដោយសង្ខេបថាបើទៅតាមន័យក្នុងពុទ្ធសាសនាណាអ្នកដែលគោរពពីមុនណាថ្ងៃហ្នឹងគឺជាថ្ងៃដែលគេរំលឹកដល់វីរៈបុរសរបស់ពួកគេទេវតាមេព្រមទាំងអស់គេរំលឹកដល់ព្រះសម្ពុទ្ធដែលព្រោះតែជួយចង់ជួយជនដទៃនឹងធ្លាប់បានសាងប្រវត្តិលះបង់ជីវិតដើម្បីគេដល់ពេលយើងយកថ្ងៃហ្នឹងជាថ្ងៃដែលត្រូវរំលឹកដល់ដូនតារបស់ខ្លួនដែលធ្លាប់លះបង់ទាំងប្រមាណវាជាថ្ងៃដែលដាស់ស្មារតីថាពួកអ្នកធ្លាប់លះបង់ដើម្បីយើងគាត់ធ្វើអីខ្លះវាមិនមែនជាថ្ងៃដែលយើងត្រង់ទៅស៊ីជ័យស៊ីបង់ឲ្យប្អូនគ្នាអញ្ចឹងសន្តិភាពសន្តិអីនោះទេវាមិនចឹងទេវាមិនដែរអាណាស៊ីបង់ឲ្យសន្តិភាពទេស៊ីបង់ក្តីមិនស៊ីបង់ក្តីវាមិនសន្តិភាពព្រោះរឿងហ្នឹងទេវាជាថ្ងៃដែលយើងត្រូវរំលឹកថាណាធ្លាប់ការពារដែនដីរបស់យើងហ៎ថ្ងៃសំខាន់គឺថ្ងៃហ្នឹងអាត្មាក៏មិនដឹងថាញោមចូលរួមប៉ុនកម្មវិធីប៉ុនអំទុំចូលរួមដែរបំណងអីណាប៉ុន្តែរឿងប៉ុតគឺវាអញ្ចឹងប៉ុនអំទុំគេធ្វើប្រារម្យអញ្ចឹងទេតែខ្មែរយើងញោមចម្លែកឲ្យតែមានកម្មវិធីដាក់ឈ្មោះថាប៉ុនមិនថាប៉ុនប៉ុនអីក៏ដោយដឹងតែពីសុំពើជ័យរហូតព្រោះយើងវាពួចសុំហ៎ពុទ្ធិរធ្លាប់ឆ្លងមកវិញឥន្ទាសុំលោកឥន្ទាញោមទៅឥន្ទាមើលចូលទៅពេលលើឡានសុំលោកប៉ុនស្អីក៏សុំដែរអំទូកក៏សុំចូលឆ្នាំក៏សុំសេរីពរជ័យប៉ុនអីណាប៉ុនស្អីក៏ដែរឲ្យតែប៉ុនឲ្យតែចេញឈ្មោះប៉ុនហ្នឹងអាសុំលោកមានពេលខ្លះកម្មវិធីហ្នឹងគេប្រារព្ធដើម្បីរំលឹកដល់ភាពឈឺរំលឹកដល់ប្រវត្តិដូនតាទៅឲ្យកើតភាពឈឺចាប់ឲ្យស្រឡាញ់ជាតិឯងនឹងសុំថ្ងៃហ្នឹងគឺថ្ងៃសុំអញ្ចឹងហ្មងមិនមែនឈឺចាប់ទេគឺថ្ងៃដែលគាត់ទៅសុំស្អីមកគាត់ខ្មែរយើងតែព្រោះតែរឿងសុំហ្នឹងបានតែសុំខុសទៅណោយូរយូរស្អីក៏សុំយូរយូរក៏សុំឲ្យតែគេសំដែងនេះដល់តែពីសុំថ្ងៃនេះមិនមែនថ្ងៃសុំទេខ្ញុំវាជាថ្ងៃដែលត្រូវឈឺចាប់ទេបើត្រូវនិយាយត្រង់បើនិយាយក្នុងន័យសង្គមថ្ងៃហ្នឹងជាថ្ងៃដែលត្រូវឈឺចាប់ដល់ដូនតាដែលធ្លាប់លះបង់សាច់ឈាមដើម្បីប្រយោជន៍ដល់មាតុភូមិរបស់យើងមានពេលខ្លះយើងមិនរលឹកផងចេះផ្លេចគាត់ណាផ្លេចចោលផ្លេចចោលទៅអាណាទៅទទួលយកតែរឿងថ្មីថ្មីអត់បានការបណ្ដាកូនរបស់ដូនតាដែលគាត់ជាវីរៈបរិសុទ្ធមានអាណលឹកទេតាមពិតទៅថ្ងៃនេះជាថ្ងៃដែលត្រូវឈឺចាប់ទេថ្ងៃនេះបើនិយាយត្រូវនេះអាត្មាមិនចង់និយាយថ្ងៃនេះជាថ្ងៃដែលត្រូវឈឺចាប់ទៅជាថ្ងៃដែលនឹកឃើញដល់ការលះបង់ដូនតាគួរឈឺចាប់ហ្នឹងវាមិនមែនជាថ្ងៃដែលយើងត្រូវសុំពរជ័យស្អីទេតែណហើយទៅចោះគេចាត់ទុកថាថ្ងៃនេះជាថ្ងៃសេរីទៅនិយាយរឿងឈឺចាប់ទៅអីគាត់ឲ្យញោមអត់ដឹងអញ្ចឹងញោមអាចសួរនាំបានញោមបងតើសមាធិអាចកាត់ផ្ដាច់ជាតិបានដែរឬអត់អឺសមាធិគេធ្វើដើម្បីឲ្យចិត្តរបស់ខ្លួនឯងហ្នឹងតាំងមាំទេញោមឧទាហរណ៍និយាយស្រួលស្រាប់ឧទាហរណ៍ថាដើម្បីឲ្យការគូររូបរបស់ញោមហ្នឹងបានស្អាតល្អវិចិត្ររូបដែលយើងគូរញោមគូរនឹងវាបានស្អាតល្អអញ្ចឹងណា
ដើម្បីឲ្យការគូររូបនោះបានស្អាតល្អគេត្រូវការរកកន្លែងឈរកន្លែងអង្គុយនោះឲ្យវាសុខវិមោះកុំឲ្យល្អិលកន្លែងនោះជាកន្លែងស្ងប់មិនមានសូររំខានមិនមានអ្នកណាមួយរត់ឆ្លងកាត់ឆ្វេងឆ្វាយមិនមានខ្យល់កន្លែងឈរក្អីឈរក៏បំកដាស់តុកតាំងដែលយើងតាំងនោះក៏វិមោះសុខពេលនោះកិច្ចការរបស់យើងគឺល្អណាស់ហើយចិត្តរបស់យើងបានខូចចិត្តទេមិនមានអ្នកណាហៅស្ដីពីចង្អាយមិនមានចរចាមួយអ្នកណាទេពេលនោះការគូររូបរបស់យើងគឺបានវិចិត្រល្អខុសជាប្រកដីដោយគ្នាសមាធិចិត្តហ្នឹងសមាធិហ្នឹងមិនន័យថាការវឹកហាត់ចិត្តបែបកម្មដ្ឋានធ្វើមិនក៏ឲ្យតែមាំឲ្យចិត្តរបស់យើងវាមាំវាមិនរីមីប៉ុន្តែមិនមែនជាវិធីកាត់បងជាតិទេដល់ពេលគេបានសមាធិចិត្តហ្នឹងកើតឡើងហើយគេវិបស្សនាអាចចង់ប្រើវិបស្សនាវិធីវិបស្សនាវិធីហ្នឹងគឺនិយាយស្រុកថាបង្កើនបញ្ញាដើម្បីកាត់បងនៅក្តីល្ងងដល់ពេលបញ្ញាកើតឡើងទៅអវិជ្ជាវារលត់ជាតិកំណើនឹងទៅវិផុតអញ្ចឹងខ្ញុំរកកាណានមានអវិជ្ជាទៅមានគ្រាប់ពូជចេះតែដោះតអញ្ចឹងខែប្រាំងទៅដូចគ្រាប់ឈើខែប្រាំងវាកុំក្រៀមស្វិតទៅមើលតែខែវស្សាដោះសាទៀតអញ្ចឹងណាដូចស្មៅជាតិអញ្ចឹងខ្ញុំឈូអស់លេងពេលដែលយើងមានសមាធិអញ្ចឹងដូចឈូស្មៅជាតិអញ្ចឹងមើលទៅអស់លេងខែប្រាំងទៅលោតែខែវស្សាដោះមកទៀតព្រោះហេតុអីព្រោះរឹសក្នុងដីវាមិនទាន់អស់មានសមាធិចិត្តធ្វើចិត្តស្ងប់មើលទៅដូចជាអស់កលេសហ្នឹងទៅមកវឹងមកវឹងអញ្ចឹងលោតាយូបានតិចទៅអស់អត្តពលរបស់វាដុះមកទៀតហើយព្រោះវាមិនមែនជាកិច្ចចុងក្រោយទេវិបស្សនាទេទើបជាកិច្ចចុងក្រោយសមាធិហ្នឹងគេធ្វើឲ្យចិត្តតាំងមាត់ដើម្បីអឺចម្រើនវិបស្សនាតើតាវិបស្សនាកើតមានកាត់ផ្ដាច់ឬអាហ្នឹងបានវាចប់បានវាកាត់ជាបាត់មានបានវាកាត់បងជាតិដល់ពេលយើងអាត្មានិយាយយំបានយល់យ៉ាងខ្លីថាទឹកដៅសមាធិគេធ្វើដើម្បីទៅឲ្យចិត្តតាំងមាំទេវាមិនមែនជាការកាត់បោកជាតិកំណើតអីទេយំអាចសួរនាំបានទេយំណាស់ស្ដាប់លើដែរលើដែរខ្ញុំមានបានយល់អំពីរឿងបារមី10ហ្នឹងខ្លះអត់អាត្មានិយាយតែមួយទេមិញ10យ៉ាងហ្នឹងក៏ក្នុងន័យបែបហ្នឹងដែរវាមាន3លំដាប់វាមានលំដាប់ទាបលំដាប់កណ្ដាលនិងលំដាប់ខ្ពស់សម្រាប់យើងធម្មតានេះបានត្រឹមលំដាប់ទាបដូចការលះបង់ខ្ញុំធ្លាប់ឲ្យបាយឲ្យទឹកឲ្យនំចំណីឲ្យអីឲ្យដល់គេហ្នឹងគេហៅលំដាប់ទាបកម្រិតទាបទាបបែបហ្នឹងណាมันអាចធ្វើឲ្យយើងខ្លាចទៅជាប្រពុតបានទេរាល់ប្រពុតគ្រប់ប្រការហ្នឹងតែងលះបង់3កម្ដិត3លំដាប់លំដាប់ទី1លះបង់អារបស់ចុចចពាក់តូចតាចបាយទឹកនំចំណីលុយឡានកន្តិយុគេឈ្មោះហ្នឹងសំបីតែបលាំងស្ដាច់ក៏ដោយក៏លះបង់បានដែរនឹងលំដាប់ទៀតដល់ពេលក្តីស្រឡាញ់កើតទៅលើរបស់អីខ្លាំងមែនទេលះទាំងក្នុងទៀតប្រពន្ធហើយនឹងកូនដៃជើងគ្រាប់ណេក៏ដោយមានអាជីវិតនេះចុងក្រោយដែរស្រឡាញ់ផុតក៏ត្រូវលះបង់អាហ្នឹងដែរកម្រិតចិត្តខ្ពស់ប៉ុណ្ណឹងកញ្ញុំសាលក៏អញ្ចឹងទៀនក៏អញ្ចឹងនេខមៈក៏អញ្ចឹងសច្ចៈវិរិយៈអធិដ្ឋានមេត្តាករណាឧបេក្ខាក៏អញ្ចឹងទាំងអស់3អញ្ចឹងយើងបានតែមួយទេបានតិចអញ្ចឹងឯងបានជាបុគ្គលដែលហៅថាព្រះនឹងវាខុសគេខុសឯងនឹងខ្ញុំទាំងវារូបរាងទាំងពីអវយវៈ
លក្ខណៈខុសគេមិនចិត្តគំនិតខុសគេមិនប្រាជ្ញាញាណខុសគេមិនគឺមានណាដូចទេអ្នកណាដែលដំណើរទៅតាមផ្លូវនឹងមិនដូចព្រះក្រៅពីនឹងសត្វលោកប្រហែប្រហែគ្នាខ្មៅសខ្មៅសខ្មៅសចិត្តគំនិតប្រហាក់ប្រហែលគ្នាចឹងប៉ុន្តែបុគ្គលបែបជាព្រះទៅដាច់ទៅឡែកមកព្រោះការបំពេញបុណ្យបារមីនឹងខុសគេដូចឡែកអញ្ចឹងបានបង្កើតនៅពុទ្ធរណិយមខ្ញុំពុទ្ធរណិយមវាកើតចេញពីកម្មនិយមការសន្សំកម្មខុសគេបានកើតកំណើតទៅជាប្រពន្ធរបស់ខុសគេនោះមានអាណាដូចទេពុទ្ធរណិយម30នោះមានអាណាដូចទេមានប្រពន្ធដូចគ្នាហ្នឹងឯងមកក្រុមទៅដោយឡែកខុសពីគេអញ្ចឹងមកចំណែកយើងនេះអត់មានចំណែកណាចូលរួមហើយព្រះទេអត់មានឡែកណាដូចព្រះទេអាត្មាចេះតែនិយាយរឿងនឹងញយញយព្រោះតូចចិត្តអញ្ចឹងតូចចិត្តត្រង់ព្រោះបង្រៀនខ្លះបងដល់ខ្លះជានាយកសាលាជាសាស្ត្រាចារ្យហ្នឹងគាត់យករឿងរ៉ាវវេសន្តរនេះទៅវិភាគក្នុងសាលាគាត់ថាវេសន្តរហ្នឹងមានចំណុច2ចំណុចអវិជ្ជមានរបស់គាត់ចូលពណ៌នាគេថាអូអត់ចេះស្រឡាញ់កូនកូននេះអាគេវាយកូនមុខចេះឲ្យកូនទៅកើតដែរមនុស្សណាមិនស្រឡាញ់កូនកូនកាលណាមិនគិតប្រពន្ធកូនជាភិអាត្មានិយមហ៎ខ្លួនឯងជាស្ដាច់ទាំងមូលចោះចៅរាជវាំងអត់គិតដល់ប្រជាពលរដ្ឋឯណាណីអញ្ចឹងទៅថាវិជ្ជមានរបស់គាត់ហើយត្រង់ណាទៅវិជ្ជមានត្រង់ថាគាត់ជួយគេគាត់ចេះឲ្យទៀនដល់ពេលលើកឡើងទៅគេថាអាត្មានិយមផងលះបងផងដល់ហើយក្រោយអាត្មានិយមផងលះបងផងអាធរអាត្មានិយមនឹងលះបងវាប្រឆាំងគ្នាដាច់ខាតតែអាត្មានិយមគឺអាត្មានិយមហើយតែលះបងគឺលះបងវាមិនអាចនៅរួមគ្នាទេតាមពិតទៅមកពីកម្រិតចិត្តរបស់យើងវាទាបពេកញោមយើងជាប់ទៅក្នុងរបស់ណាយើងគិតថាយើងអាចលះនឹងបានទេអ្នកណាមួយលះអានឹងអ្នកនឹងអាត្មានិយមមកប្រពន្ធកូនក្របដែកដៃជើងណាណាលះបានណាណាក៏ស្រឡាញ់ដែរតែលះអានឹងលះមិនបានយើងគ្រប់គ្នាវាយល់អញ្ចឹងកម្រិតចិត្តយើងវាប៉ុណ្ណឹងដល់ពេលឃើញនរណាមួយកលះនឹងបានគិតថាគេជាបុគ្គលឆ្កួតអាត្មានិយមខ្លាំងពេកប្រពន្ធក៏មិនរវល់ដែរព្រោះយើងវាលវល់ប្រពន្ធវាអញ្ចឹងអ្នកណាមួយដែលប្រឡែងខ្លួនតែមួយទៅគិតសង្គមដើម្បីគេវេទនាខ្លួនឯងអ្នកនឹងជាមនុស្សឆ្កួតអ្នកដែលអេកឲ្យប្រពន្ធកូនទាំងប្រមាណជាមនុស្សត្រឹមត្រូវអ្នកណាដែលទៅគិតដើម្បីសង្គមទៅតែឯងគេថាមនុស្សឆ្កួតលោកសតិលែលើស្អីបានមិនស្រឡាញ់ប្រពន្ធកូននឹងទៅកត់សង្គមនឹងស្រីខ្មែរអញ្ចឹងក៏កត់អញ្ចឹងប្តីឯណាមិនស្រឡាញ់ប្រពន្ធកូនឯងមើលគេមើលឯងផងមើលគេគ្រប់គ្នាក៏ដេកឲ្យប្រពន្ធកូនឯងណាទៅកត់សង្គមឈួតទេអីស្រីខ្មែរគាត់ជេរប្តីអញ្ចឹងអញ្ចឹងបានជាគាត់កើតមកវេទនាអញ្ចឹងនោះគាត់ឲ្យប្តីគាត់ឲ្យទៅណានោះដល់ពេលស្រីសាសដតីគេមិនអញ្ចឹងណាខ្ញុំមើលទៅរឿងចិនបើប្តីគេអ្នកគុណនិយមប្រពន្ធគាត់អ្នកគុណនិយមដែរបើប្តីគេមេតបកូនប្រពន្ធក៏ត្រូវមេតបដែរយ៉ាងបានជាដែនដីចិនវាធំមកតលើយើងតាំងពីសម័យណាមកធំដែរឥឡូវរួចអស់ហើយខ្ញុំឃើញអត់ហើយវេទនាអត់ដោយសារយើងអញ្ចឹងយើងវាមិនយល់អញ្ចឹងឯណាពុទ្ធសាសនាក៏ពិតបានមានយល់ពីប្រទេសបទារបស់ព្រះឯណាកម្រិតចិត្តរបស់យើងវាទាបវាមិនអាចលះអារបស់ដែលយើងស្រឡាញ់ខ្លាំងបំផុតនឹងបានអ្នកណាទៅលះអានឹងវាទៅជារឿងផ្លែកភ្នែកផ្លែកភ្នែកវាទៅជាការសម្ដីថាឈួតតបាត់ទៅបានតាមប៉ាត់ចិត្តរបស់យើងវាទៀបពេកអញ្ចឹងបានអាត្មានឹងចង់និយាយវិភាគឲ្យខ្ញុំបានយល់ថាប្រពន្ធនឹងមិនល្ងើដូចយើងទេសម្រាប់ចិត្តរបស់ព្រះអង្គវាខ្ពស់ផុតពីយើងអញ្ចឹងបានជាព្រះអង្គត្រូវលះប្រពន្ធកូនដើម្បីពួកយើងរាល់គ្នានេះមិនមែនថាមិនស្រឡាញ់ប្រពន្ធកូនទេណាណាដែលអត់ចិត្តស្រឡាញ់ប្រពន្ធកូននោះមនុស្សដែលប្រកបដោយមនោសញ្ចេតនាប្រហែលតែព្រះមិនស្រឡាញ់ប្រពន្ធកូនដល់ម៉េចឧបមាយឧបមាថាយើងដេកជើងភ្នំមកភូមិអញ្ចឹង
ហើយ7ថ្ងៃទៀតនឹងត្រូវបាក់នំមកកកងាត់ទាំងអស់មានអាណាដឹងរឿងនឹងទេមានតែព្រះបរោះម្នាក់នឹងគាត់ឆ្លាញ់អ្នកភូមិនឹងខ្លាំងពេកគាត់ខំធ្វើដំណើរពីចម្ងាយកាត់ទៅរោងអ្នកភូមិនឹងដើម្បីប្រាប់ដល់ពេលដើរទៅតាមផ្លូវមួយគ្រួសារនឹងវាអត់មានស្បៀងបើគាត់បិឈប់ត្រឹមនឹងទៅអ្នកភូមិនឹងត្រូវងាប់អញ្ចឹងគាត់ត្រូវយកប្រពន្ធកូននឹងទៅស៊ីឈ្នួលគេទៅលក់ប្រពន្ធកូនទៅពាក់កណ្ដាលផ្លូវទៅនៅធ្វើខ្ញុំគេទៅដើម្បីយកលុយកាក់នឹងបន្តដំណើរទៅទៀតហើយប្រពន្ធកូនរបស់គាត់ក៏យល់ចិត្តប្តីដែរសុខចិត្តចូលរួមជាមួយគ្នាឥឡូវសុខចិត្តធ្វើខ្ញុំគេមករាជាចាំត្រឡប់មកយកវិញធ្វើខ្ញុំក៏ជះគេទៅឲ្យទៅគេទៅដើម្បីយកលុយយកកាក់នឹងបន្តដំណើររបស់គាត់នឹងជួយអ្នកភូមិនឹងដល់ពេលគាត់ធ្វើបែបនឹងសួរទៅគាត់មកឆ្លាញ់ប្រពន្ធកូនឬយ៉ាងម៉េចឆ្លាញ់ខ្លាំងណាប៉ុន្តែអាចចិត្តឆ្លាញ់ជន់ទូទៅនឹងវាធំជាងដល់ពេលយើងសុខចិត្តលោកប្រពន្ធកូនទ្រាំឈើចាប់នឹងដើម្បីយកស្បៀងនឹងទៅជួយយើងឯណោះដែលដេកមិនដឹងរឿងឯណោះនៅជើងភ្នំមកដល់ពេលគាត់ជួយអ្នកភូមិបានគាត់ត្រឡប់មកជួយប្រពន្ធកូនគាត់វិញដូចព្រះអញ្ចឹងលះបងនាងពំពេលះបងអីទៅទាំងឈើចិត្តនោះដល់ពេលបានត្រាស់ដឹងចោលនាងពំពេទេបៃតាក៏មិនចោលមេត្តាទៅកើតទេវបុត្រឋានតាវតឹងនៅទៅតាមសំដែងធរដល់នោះទៀតយើងមើលពីទឹកចិត្តរបស់ព្រះមើលទុកចិត្តសំដែងបាដែលហាទៅប្រោះម្ដាយរបស់ខ្លួនឯងនៅឋានតាវតឹងឋានតុសិតបៃតាក៏មិនចោលនាងពំពេក៏មិនចោលរីហុលក៏មិនចោលមកបយលធោះយល់ទាំងអស់ទៅនៅពីទាំងអស់សួរថាព្រះអង្គនេះបានចោលទេអត់ទេប៉ុន្តែនៅក្នុងករណីខ្លះវាត្រូវតែធ្វើការលះបង់ដោយវិរៈបរោះជាតិក៏មិនឆ្លាញ់ប្រពន្ធកូនយ៉ាងម៉េចបានសឹកចិត្តងាប់នោះសើអង្គុយក៏គាត់មានប្រពន្ធដែរគាត់ឆ្លាញ់ប្រពន្ធគាត់ចង់ងាប់នោះប៉ុន្តែជនជាតិកម្ពុជាក្រៅវាមានចំនួនច្រើនជាងហើយគាត់ឆ្លាញ់ជនជាតិទាំងអស់បានជាគាត់លះនោះម៉ែយើងអត់យល់ពីទឹកចិត្តដូនតារបស់ខ្លួនទេវាមានតែមើលងាយមាក់ងាយអាព្រោះតែកំណត់យើងអញ្ចឹងហើយបានជាយើងនឹងប្រយ័ត្នអញ្ចឹងខ្ញុំយល់ទេមកខំនិយាយឲ្យញោមបានយល់ថាទានបារមីយ៉ាងម៉េចឧបបារមីនឹងយ៉ាងម៉េចឲ្យទឹកចិត្តវេសន្តរនឹងយ៉ាងម៉េចវាមិនមែនដូចយើងល្ងើល្ងើទៅវិភាគតាមសាលាគេប្រឡងចឹងទេគ្រូខ្លះល្ងើចឹងគាត់ឆ្លាញ់ប្រពន្ធគាត់ពេកនោះដល់ពេលយើងគាត់ឃើញវេសន្តរលះប្រពន្ធគាត់ឲ្យសឹកវិភាគចឹងតើវេសន្តរអវិជ្ជមានអីខ្លះចម្លើយរបស់គាត់មកថាអត្មានិយមមិនឆ្លាញ់ប្រពន្ធកូនវាមិនដែរមានអាណាមិនឆ្លាញ់ប្រពន្ធកូនឲ្យទៅគេចឹងចិត្តគាត់វាអញ្ចឹងហើយក៏គាត់បង្រៀនសោយល្ងើតាមគាត់ទៅខ្ញុំអាចសួរនាំបានខ្ញុំឲ្យតែនិយាយរឿងបុតដូចជាឈឺក្បាលលោកចាស់បងឈ្មោះមេតាសឹមវណ្ណៈលោកថាឲ្យតែនិយាយរឿងបងដូចឈឺក្បាលតាមពិតទៅនេះលោកអេញោមម្នាក់ដែលសួរថាតណ្ហានឹងក្តីស្រឡាញ់ដូចគ្នាអត់វាមិនដូចគ្នាទេខ្ញុំសម្រាប់សត្វទូទៅខ្ញុំសត្វគោក្របីឆ្កែឆ្មានឹងវាមានធម្មជាតិរបស់វាដែរវាមានស្រឡាញ់វាមានខ្លាចហើយវាមិនស្រឡាញ់ច្រឡំកណ្ណានិយាយថាថ្មីវាមានឃ្លានមានខ្លាចហើយមានការចង់បានគឺតណ្ហានឹងហើយមនុស្សក៏មានធម៌នឹងដែរមនុស្សក៏មានអានឹងដែរដូចគោក្របីអញ្ចឹងកាលណាវាឃ្លានវាធ្វើឲ្យតាមឃ្លានហ្នឹងហើយវាមិនស្គាល់ទេវាមិនចេះបែងចែកទេស្រែស្រូវបោះណាបោះទេតែគ្មានអីរារាំងវាតែវាឃ្លានវាទៅស៊ីហើយ
វាមិនដែរទៅធ្វើទុកចិត្តថានេះត្រូវគេទេខំដាំអញមានបានធ្វើឯណាទៅស៊ីរបស់គេអញ្ចឹងក៏អត់មានអញ្ចឹងទេតែវាក្លៀនវាសម្រុកទៅហើយតាមធម្មជាតិក្លៀនរបស់វាហើយតែពេលវាខ្លាចណាសំបីតែទីងមោមុខផ្ទះក៏វាខ្លាចដែរវាមានដឹងថាគេធ្វើវាច្បាវគេទេដឹងតែខ្លាចគេមិនដឹងថាអាណាមិត្តអាណាសត្រូវអាណាឡងខ្លួនវាអត់មានទេឲ្យតែផ្លែកភ្នែកគឺវាខ្លាចហ្មងអាហ្នឹងគោក្របីឆ្កែស្មាហើយតែវាចង់បានហើយវាទៅដែរហើយវាមានតណ្ហានេះដែលចង់និយាយតណ្ហានេះតែវាមានតណ្ហាហើយវាអត់មានគិតទេអានេះអានេះប្រពន្ធអញអានេះកូនអញអានេះក្មួយអានេះមិញវាអត់មានអញ្ចឹងទេសត្វនោះតែវាមានតម្រៃគឺវាទៅហើយវាគ្មានការបែកចែកទេដូចឆ្កែស្មានោះគ្មានញីគ្មានឈ្មោលគ្មានម៉ែមិនអីទេវាទៅតែទាំងអស់មនុស្សយើងក៏មានអធននឹងក្នុងខ្លួនដែរប៉ុន្តែមានមនសិការធ្វើការបែងចែកនៅមានហេរិអត្តបៈជាគ្រឿងរារាំងឆ្លាញ់ក្លៀនប៉ុណ្ណាក៏ដោយនៅមានចេះគិតតែមិនគ្រប់គ្នាណានេះនិយាយដល់ច្រើននេះចេះគិតថានេះរបស់គេទេបើអញក្លៀនក៏ដោយតែក្លៀនរបស់អញក្លៀនរបស់គេទៅប៉ះពាល់គេគេវាឈឺចាប់មនុស្សនៅមានត្រង់ហ្នឹងតែប្លែកនេះប្លែកត្រង់ហ្នឹងអញចង់ក៏ចង់ហើយប៉ុន្តែគួចង់ឲ្យមានប្រមាណអានេះចង់ទៅវាខុសអត់បើចង់កន្លែងនេះទៅវាខុសមនុស្សយើងនៅប៉ុណ្ណឹងគាត់ដើរនៅត្រង់នោះហ្នឹងប៉ុន្តែគោក្បីឆ្កែខ្មៅវាអត់មានយ៉ាងទេវានៅបែងចែកប៉ុណ្ណឹងប៉ុន្តែអ្នកខ្លះទៀតដូចគោក្បីឆ្កែខ្មៅអញ្ចឹងតែចង់ហើយគឺអត់គិតទេតែខ្លួនឯងធ្វើអីបានទៅឲ្យតាមពើចិត្តអាហ្នឹងគេហៅថាមនុស្សសតិរឆានខ្លួននឹងជាមនុស្សក៏ប៉ុតតែប៉ុន្តែរឆានឆ្លាច់ឲ្យចិត្តគំនិតហ្នឹងឲ្យកំណើតទៅវាដេរឆានដែរបានដែរដែលជាមនុស្សវានៅមានហេរិអត្តបៈវានៅមានអៀនខ្មាស់និងមានព័ររៀបរៀងត្រង់ហ្នឹងយើងបានប្រពន្ធថាលោកបាលធនហ្នឹងណាហៅហេរិអត្តបៈថាជាលោកបាលធនមិនគង់មានហ្នឹងទេមនុស្សមិនដឹងទៅយន្តីទេបលោកបលៈពេញហ្នឹងគ្មានបែងចែកឯកើតទេបានក៏ព្រោះត្រង់នៅមានហេរិអត្តបៈហ្នឹងបានធ្វើការបែងចែកថានេះគួរនេះមិនគួរវានៅមានត្រង់ប៉ុណ្ណឹងបើទោះញោមក្លៀនក៏ដោយក៏វាដឹងថានេះក្លៀនទៅបើអាញអានេះក្លៀនទៅបើគេក្លៀនបោះគេកើតទុកដល់គេបើក្លៀនបោះខ្លួនឯងអត់មានបញ្ហាមនុស្សនៅត្រង់ប៉ុណ្្នឹងចង់បានក៏ដោយអានេះចង់បានទៅបោះគេមិនបានទេមានបញ្ហាដល់គេអានេះបើចង់បានបានបោះខ្លួនឯងប្រពន្ធខ្លួនឯងខ្លួនឯងហើយក៏មានការភ័យខ្លាចដូចសត្វអញ្ចឹងប៉ុន្តែស្គាល់មិត្តស្គាល់សត្រូវអានេះគួរខ្លាចអានេះមិនគួរខ្លាចអានេះចូលរួមទៅអីទេវាមិនចេះតែងាប់ទេចូលរួមខ្វល់ខ្វាយនឹងសង្គមចូលរួមឲ្យត្រូវតំណងវាមិនងាប់ទេបានកោក្បៃឆ្កែខ្មៅវាអត់មានអញ្ចឹងទេវាដឹងតែវាខ្លាចអ្នកត្រុកខ្លះអញ្ចឹងឲ្យតែរឿងសង្គមដឹងតែវាខ្លាចគាត់បានគាត់ថាចូលរួមខ្លះវាមិនដល់ការស្លាប់ទេយើងចូលរួមក្នុងរឿងត្រឹមត្រូវតានេះអាការភ័យខ្លាចដែលយើងត្រូវភ័យខ្លាចនៅរឿងទុច្ចរិតនោះចូលជើងមួយមនុស្សខូចកងតកេដឹងកងតឈោមនឹងប្រឈមនឹងគុកច្បាស់នេះគេគួរខ្លាចតែរឿងជួយជនដតីរឿងខ្វល់ខ្វាយដល់ជនដតីដែលត្រូវផ្លូវវាមិនគួរខ្លាចទេរឿងដើម្បីប្រយោជន៍ដល់សង្គមវាមិនគួរខ្លាចទេមនុស្សវាមានការបែងចែកអញ្ចឹងប៉ុនគោក្របីវាគ្មានអីនឹងទេវាគ្មានបែងចែកអីទេវាដឹងតែវាខ្លាចយកខ្លាចយកអ្នកខ្លាចអញ្ចឹងតាឲ្យទៅលើរឿងសង្គមដាក់វាខ្លាចគាត់គិតថាគាត់ខ្លាចគាត់ទៅណានោះនាំភ្លៀកខ្លាចហើយនាំមានរតនាវិញស្មានថាខ្លាចទៅដេកអោបខ្នើយដេកអោបពុករាល់ថ្ងៃនោះរត់រួចអញ្ចឹងដោយរឿងយកដីអញ្ចឹងយួនជាប្រកាត់ដីចូលមកអញ្ចឹងខ្ញុំរត់ទៅណាដំបូងវាគៀនជាធម្មតាតែទីមិនដល់កដាលហើយហើយរតនាវិញតែខ្លាចហើយរួចខ្លួនរតនាវិញបាយរត់ទៅនៅប្រទេសគេឬយ៉ាងម៉េចជាមនុស្សហ្នឹងខ្ញុំរឿងខ្លាចវាពិតជាខ្លាចគ្មានអ្នកណាមួយខ្លាចទេគ្មានអ្នកណាមួយខ្លាចទេវាមានការខ្លាចដូចគ្នាហ្នឹងប៉ុន្តែ
មានរឿងគួរខ្លាចរឿងខ្លះមិនគួរឲ្យខ្លាចទេរឿងខ្លះត្រូវតែធ្វើការដាក់បងវាមិនគួរដល់ការខ្លាចទេអានឹងជាតិជាមនុស្សខ្ញុំកណាចង់និយាយចេះថារឿងស្រឡាញ់រឿងស្អប់វារឿងតណ្ហានិងរឿងការស្រឡាញ់វាមិនស្មើគ្នាទេបើក្នុងន័យត្រឹមត្រូវការស្រឡាញ់វាមានការអាណិតវាមានការហួងហែវាមានអីអីក្នុងហ្នឹងណាវាមានការលះបង់ប៉ុន្តែរឿងតណ្ហាវាអត់ចង់ទេតណ្ហាគឺដើម្បីខ្លួនទាំងស្រុងការស្រឡាញ់វាមានលក្ខណៈលះពីខ្លួនឯងឲ្យគេដូចយើងស្រឡាញ់ប្រជាពលរដ្ឋរបស់យើងអញ្ចឹងណាស្រឡាញ់ជាតិមាតុភូមិស្រឡាញ់ម៉ែឪស្រឡាញ់តូមនុស្សដែលជាជាប់តែគេជាជនរួមឈាមរួមកំណើតរបស់យើងអញ្ចឹងដល់ពេលក្តីស្រឡាញ់នឹងការដាក់ការដាក់បងឲ្យពួកគេនឹងមានហើយបាទរឿងតណ្ហាវាមិនអញ្ចឹងទេតណ្ហានោះតណ្ហានោះគឺជាការប្រមូលចូលទាំងស្រុងវិភពគ្នាបងតើព្រះពោធិសត្វបំពេញបារមីអបមាណកម្មហើយបារមី10ឬ30ព្រះអង្គបំពេញយោម្លេះទើបត្រដាក់ហើយបារមីនេះមិនមែនសនួរទេអាចចង់ក្រោយមិនមែនសនួរទេបំពេញបារមីប្រមាណកម្ម80000អាចឡំ80000គួរអសង្ខ័យខែ150000កម្មអានឹងនិយាយចាប់ពីការទៀងទាត់និយាយពីការតាំងចិត្តដល់ទៀងទាត់មិនអាចកែប្រែគេហៅថានិយតៈពោធិសត្វចាប់តាំងពីប្រពុតមនាមទីបាងកោព្យាករមកដែលព្រះអង្គហ៊ានតនីអាខានអ្នកនឹងត្រូវតែបានត្រាស់ដឹងកម្រិតចិត្តបែបហ្នឹងលែងកែប្រែទៀតហើយចាប់តាំងពីនោះមក4អសង្ខ័យ150000កាប់ឥឡូវអាត្មានិយាយពីរឿងមួយកាប់មួយកាប់ឲ្យញោមស្ដាប់បន្តិចចាប់តាំងពីផែនដីនឹងតតាំងកកើតឡើងមានមនុស្សមានសត្វរស់នៅរហូតដល់ត្រូវភ្លើងឆេះអានឹងគេហៅថាមួយចម្រៀកមួយចម្រៀកក្នុងផែនដីមួយមាន4ចម្រៀកធំធំចាប់តាំងពីភ្លើងឆេះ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 ដោយគល់អុសកញ្ញូងមួយចឹងតែវាមាំយើងដុតទៅវាឆេះប្រមាណមួយយប់ចំណាយពេលគ្រាន់តែការឆេះនោះក៏ប្រហែលនឹងអាតាំងនៅនឹងដែរមិនមែនឆេះមួយថ្ងៃហើយខុយទៅបាត់ទេមែនឆេះដូចគល់អុសផែនដីរលេងមួយថ្ងៃទៅបាត់មែនអញ្ចឹងទេប្រើរយៈពេលឆេះហ្នឹងប្រហែលនឹងអាតាំងនៅនឹងដែរប្រហែលគ្នាត្រង់មកឆេះអស់នោះស្មើគ្នានឹងភាគទី2ពេលដែលផែនដីឆេះអស់ទៅហើយមានត្រឹមតែលំហអាកាសនឹងដងទូលេនេះណាលំហអាកាសហ្នឹងរយៈពេលប៉ុណ្ណឹងដូចគ្នាចាប់តាំងពីផែនដីហ្នឹងក៏កើតឡើងវិញក៏កើតឡើងវិញហ្នឹងបានចេញជារូបរាងផែនដីមានមនុស្សតាំងនៅនឹងក៏ប្រប៉ុណ្្នឹងដែរយ៉ាងអាចនិយាយបានថាមួយផែនដីហ្នឹងរយៈពេលតែមួយទេដែលយើងរស់នៅនេះប្រពន្ធត្រាស់5អង្គហ្នឹងណាដែលយើងរស់នៅតាមប្រភេទទេ3ភេទទៀតគឺតទេប្រើការបាន4ហ្នឹងបូកបញ្ចូលគ្នាហៅថាមួយផែនដីមួយមហាកម្មហើយយកមួយផែនដីហ្នឹងទៅរាប់ទៅ100000ដងហើយនឹងខែ4អសង្ខ័យថ្មៃយើងរាប់អស់ត្រឹមណារី100000 100000 100000លានថ្មៃយើងអស់ត្រឹមលាននៅក្នុងភាសាបាលីមានរី100000 100000 100000លានកោតកោតដេបកោតដេកោតហើយកោតដេបកោតដេបន្ទាប់ទៅរហូតរាប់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 ដល់ហើយក្រោយអសង្ខ័យយ៉ាងអសង្ខ័យនោះបើយើងសរសេរជាលេខប្រមាណទៅកាលណាយើងសរសេរលេខ1ហើយយើងដាក់លេខ06វាទៅត្រឹមលានមែនទេខ្ញុំរេ100000 100000 100000លេខ06បន្ទាប់មកលានថ្មៃយើងអស់ត្រឹមហ្នឹងអសង្ខ័យគឺទៅសេលេខ0 140
រេ10 100 000 10000 400000លានលេខ07លេខ08លេខ04រហូតដល់លេខ0140 000ហើយរាប់ទៅអាចុងបើហើយក្រោយថែមលេខ1គេហៅថា1អសង្ខ័យ1អសង្ខ័យនឹងមិនមែន1អសង្ខ័យយប់1អសង្ខ័យថ្ងៃគឺ1អសង្ខ័យផែនដីកើតមិញនេះ4ចម្រៀកមិញនេះបូកបញ្ចូលគ្នាបាន1នឹង1អសង្ខ័យផែនដីប្រពន្ធ4អសង្ខ័យថែម100000នឹងរាប់ចាប់តាំងពីការជាកបើគិតពីការតាំងផ្ដើមឡើងគ្រាន់តែគិតក្នុងចិត្តគាត់ថាអញត្រូវជួយជនដទៃបំពេញបារមីជាប្រពន្ធ9អសង្ខ័យ9អសង្ខ័យគិតក្នុងចិត្តខ្ញុំដល់ពេលគិតអញ្ចឹងយូរថ្ងៃមួយហ៊ានបង្ចេញវាចាប្រាប់គេថាខ្ញុំនឹងតាំងបារមីដើម្បីជួយជនដទៃនោះ7អសង្ខ័យថែមទៀតដល់ពេលកម្រិតចិត្តវាខ្លាំងហ៊ាននិយាយប្រាប់គេហ៊ានប្រកាសប្រាប់7ថែមទៀត9បូក7ហ្នឹងដល់ប្រពន្ធជាកោថែម4ទៀតបូក100000ទៀតសរុបទៅ20 120អសង្ខ័យកម្រៃ100000កាប់ត្រង់បានជាប្រពន្ធមួយដែលជាសភិបញ្ញាធិកប្រពន្ធអង្គខ្លះបំពេញបារមីបែបសភិធិក40អសង្ខ័យលើប្រពន្ធអង្គយើងផង40អសង្ខ័យប្រពន្ធដែលបំពេញបារមីបែបវិរិយាធិក80អសង្ខ័យប្រពន្ធព្រះស្អាតមេត្រីខាងមុខនេះមែនធានវុធីធានវុធីចៅមកទៀតអានោះមិនដឹងមកពីណានេះប្រពន្ធព្រះស្អាតមេត្រីដែលត្រូវត្រាស់ដឹងខាងមុខចំនួន80អសង្ខ័យរាប់បាន1ដើម្បីបញ្យលធោះគេមែនលេងសើចទេណាមែនធានវុធីណាសុកសុកត្រាស់ឯងទៅយ៉ាងម៉េចនេះធានវុធីគ្រាន់ឲ្យលុយសោកប៉ាន់ទៅអានេះបន្តិចអានោះបន្តិចណាច្រកមាត់ច្រកលុយទៅលើអានេះបន្តិចអានោះបន្តិចតែកុំថាអញអញត្រាស់ដឹងមករយៈបានលុយមកចែកគ្នាហើយត្រាស់ដឹងហ្មងលោតាយាយតានឹងលែងគោរពដឹងរឿងអស់ហើយទៅក៏ចាប់ទៅចែកលុយនេះទៅនឹងធានវុធីបានដល់ប្រពន្ធមិនអញ្ចឹងឯណាអញ្ចឹងយោមចំណាំមើលឲ្យតែឃើញតាណាត្រាស់ដឹងឥឡូវសំពងទៅឲ្យតាណាចេញមកឲ្យត្រាស់ដឹងឲ្យខ្ញុំអានឹងប៉ុណ្ងទៅសំពងបណ្ដោយពួកបងយោមគិតឆ្នាំប្រពន្ធឯណាមកត្រាស់ឯណាងាយៗអញ្ចឹងតែត្រាស់មួយថ្ងៃមុនប្រិណិពាន2000ឆ្នាំឯងមកត្រាស់អីទៀតហើយអញ្ចឹងមានប៉ុណ្ងយកមកហ៎មិនគិតអីច្រើនទេបាយតសងសៃអីណានេះសំរួមដល់រុំទុំដល់នេះចេះចាំពធអីណាត្រាស់ដឹងអីតិចប្រពន្ធមែនទៅមែនទេមានប៉ុណ្ងសំពងហ្មងទៅព្រោះប្រពន្ធទៅត្រាស់ដឹងប្រហែលជា2000ឆ្នាំហ្នឹងឯណាក៏មកឥឡូវទៀតហើយក៏លឿនដែរលោកប្អូនស្រឡាញ់លោកប្អូនទឹកដីស្រឡាញ់តើវាមានទីបញ្ចប់របស់វាដែរឬទេមានតែខ្ញុំមានតែវាមិនមែនថាយើងស្រឡាញ់ទៅលើស្អីមួយតែស្រឡាញ់ទៅរហូតទេនៅក្នុងពេលណាវត្ថុដែរជាទីស្រឡាញ់នឹងវាប្រែប្រួលអាចចិត្តស្រឡាញ់ក៏ប្រែប្រួលដែរពីដើមឡើយព្រោះយើងស្រឡាញ់ព្រោះគិតថាអ្នកនឹងវាគួរដល់ការស្រឡាញ់ដល់ពេលយូរទៅវាអក្រក់អក្រៃទៅចិត្តស្រឡាញ់វាអស់ទៅដែរវាអញ្ចឹង
ដោយវិរៈបរោះជាតិខ្លះគាត់នឿយណាយខ្មែរអញ្ចឹងតំបងតឡាញ់ខ្មែរចង់ជួយខ្មែរដល់ពេលខ្មែរនោះវាហួសហែពេកមើងងាយគាត់ខ្លាំងពេកទៅគាត់អស់ការស្រឡាញ់អស់អាល័យហ្មងងាប់ឯងងាប់វាមានអញ្ចឹងដែរខ្ញុំការស្រឡាញ់វាមានទីបញ្ចប់អញ្ចឹងដែរតាញោមថាម៉េចមួយអសង្ខៃប្រហែល1ឆ្នាំពលឺដែរអានេះបែបអសង្ខៃបែបញោមឯងប៉ុន្តែអសង្ខៃដែលប្រពន្ធសំដាយមិនអញ្ចឹងទេក្នុងមួយខែដីធ្លាប់មានវិខោទសួរថាប្រពន្ធប្អូនដល់ចម្រើនហើយបើរាប់ទៅតើមួយខែដីហ្នឹងប្រហែលឆ្នាំប្អូនថាប្របាក់រាប់ណាស់បើទោះជារាប់ក៏មិនដឹងជារាប់យ៉ាងម៉េចដែរប្របាក់រាប់ប៉ុន្តែឧបមាបានបើឲ្យឧបមាហ្នឹងបានតែឧបមាមិនវិញទៅប្អូនថានេះឧទាហរណ៍ថាថ្មហ្នឹងមកយោយ4ជ្រុងមកយោយប្រហែល4គីឡូដីឬ14គីឡូដីមកយោយនេះមកយោយក្នុងទីហ្នឹង14គីឡូដីថ្មហ្នឹងប្រហែលជា14គីឡូដី4ជ្រុង100ឆ្នាំហ្នឹងយើងយកកសែងទៅអូសវាលើម្ដង100ឆ្នាំ100ឆ្នាំយើងនេះយកកសែងហ្នឹងទៅអូសមិនមែនជូតទេយកទៅអូសសាសាលទៅលើហ្នឹងទៅ100ឆ្នាំអស់ម្ដង100ឆ្នាំអស់ម្ដងប្រសិនបើថ្មនឹងសឹកទៅណាមួយផែនដីនឹងអាយុវែងជាងហ្នឹងមួយផែនដីនឹងវែងជាងហ្នឹងអាយុជាងហ្នឹងខ្ញុំយល់អត់มันអាចទៅរាប់ជាឆ្នាំយ៉ាងមិនបានទេមានឧបមាថាបើថ្មហ្នឹង100យោជមួយយោជ4ជ្រុងនេះ100ឆ្នាំយកកសែងទៅអស់ទៅលើបន្តិចទៅស្ដើងស្ដើងណាបើសិនបើថ្មនឹងសឹកទៅដោយសារកសែងហ្នឹងផែនដីនៅយូរជាងហ្នឹងទៀតប៉ណ្ណប្រហាក់ប្រហែលហ្នឹងហើយបងក្លបព្រៀតធៀបអញ្ចឹងឬក៏ឬមួយក៏មហាសមុទ្រទាំង4មិនមែនសមុទ្រយើងទេមហាសមុទ្រទាំង4នៅក្នុងមហាសមុទ្រនៃលោកសនេរុរបស់ចក្រវាណា100ឆ្នាំយកក្របស្ដាយទៅបតក់ម្ដងទៅក្របស្ដាយយើងដល់100ឆ្នាំបងមកក្រាប់100ឆ្នាំបងមកក្រាប់ទៅបើមហាសមុទ្រនឹងត្រូវពេញណាអាយុនៃផែនដីនឹងវែងជាងហ្នឹងតែពេលយកមកដាក់ទៅព្រៀតធៀបយ៉ាងម៉េចវាអត់គួរដល់ការរាប់វាមិនដឹងថាប្រើចំនួនអីរាប់វាអត់មានពេលអីយូរជាងហ្នឹងទៀតខ្ញុំអាចសួរនាំបានខ្ញុំស្មានទាត់បាត់ការឡាយខ្ញុំឈ្មោះកងសិក្សាយោជនៅក្នុងកម្ពីពុទ្ធសាសនាហ្នឹងមានមិនដូចគ្នាទេយោជផែនដីផ្សេងអាចយោជយោជក្នុងទីខ្លះ8គីឡូយោជខ្លះ4គីឡូយោជខ្លះ16គីឡូនៅក្នុងវិន័យណាពេលណាលោកនិយាយយោជយោជអញ្ចឹងមិនមែននិយាយយោជតាមមុខទេមិនមែនថា16គីឡូទេដូចយោជខ្លះនោះលោកថាមកយោជប្រហែលទៅមកយោជនឹងប្រហែលជា500ជួរធ្នូមកជួរធ្នូ2ម៉ែត្រ1000គីឡូ1000ម៉ែត្រអីចឹងក៏មានដែរវាអត់មែនស្មាំស្មើទៅរហូតទេរឿងយោជប៉ុន្តែសម្រាប់យោជខ្មែរស្មាំមិនដឹងទេណាយោជខ្មែរចឹងកាន់យកបែបណាប៉ុន្តែយោជតាមប្អូនសំដែងនោះវាមានច្រើនប្រភេទពេលថាបារមីនិយាយខ្ញុំឲ្យខ្ញុំយល់បារមីទៀតឲ្យបានខ្ញុំសួរឡើយនឹងនិយាយរឿងបារមីទេខ្ញុំដែរលើនិយាយពីរឿងពួកបារមីទេ
តែតែពួកកាន់បារមីណាឲ្យតែគេជួបនេះគេជុំឲ្យគ្នានោះពួកបារមីនោះដែលឃើញកាលពួកបារមីពួកបរមីដល់ឡាកាបរមីបារមីអាត្មាមិនបញ្យល់ថាបារមីឬបរមីរបស់ពួកគេនឹងយ៉ាងម៉េចទេតែចង់និយាយពាក្យថាបារមីដែលប្រពន្ធឯងតើព្រះអង្គនិយាយថាបារមីនឹងយ៉ាងម៉េចពាក្យថាបារមីនឹងមកពីពាក្យថាបរមៈប្រែថាឧត្តមថ្លៃថ្លាឬក្រៃលែងក្នុងន័យនឹងខ្ញុំបរមៈក្នុងទីនឹងប្រែថាឧត្តមថ្លៃថ្លាឬក្រៃលែងនឹងន័យទី1តើស្អីទៅឧត្តមថ្លៃថ្លាក្រៃលែងនោះគឺរឿងតបយ៉ាងទៀនសិលទៀនការលះបង់សិលសច្ចៈការរស់បរិសុទ្ធការប្រព្រឹត្តដល់បរិសុទ្ធខន្តីការអត់ធន់វិរិយៈសេចក្តីព្យាយាមក្នុងកុសលសច្ចៈសច្ចៈវាចាណាករុណាឧបេក្ខាមេត្តាទាំងអស់ហ្នឹងគេហៅថាគុណសម្បត្តិដ៏ថ្លៃថ្លាទាំង10យ៉ាងអ្នកណាដែលបំពេញធម៌ទាំង10យ៉ាងហ្នឹងគេហៅថាដែលបំពេញបារមីដូចយើងសត្វថ្ងៃក៏មានបារមីដែរដូចខ្ញុំលះបង់ដើម្បីគេខ្ញុំធ្វើអីដើម្បីគេហ្នឹងគេហៅថាអ្នកបំពេញទៀតបារមីបារមីគឺសេចក្តីល្អចឹងទេមិនមែនពួកសក់កត្រាញ់ហ្នឹងទេអាពួកឈួតដែរពួកស្រក់កត្រាញ់កើតមកទៅសក់វាកញ្ញាញ់វាព្រមសឹកសក់វាអត់ងូតទឹកនោះម៉ែដេញទៅងូតទៅវាព្រមងូតដល់ពេលអត់ងូតយូរៗទឹកចៃវានៅច្រើនពេកទៅវាជាប់គ្នាទៅវាស្អិតជាប់គ្នាទៅក៏ទៅជាបារមីទៅខ្លះទៅកើតមកទៅសៃប្រសាទរៀនសូត្រទៅដើរអឺអឺចឹងទៅសម័យសម័យច្រើនទៅក៏បារមីចូលទៅខ្លះពេកក្រប់ជើងធូបជើងពេលខ្លាំងពេកទៅខ្មោចចូលទៅក៏បារមីទៅហើយតែគេជួបគ្នានិយាយបបើបបែនិយាយពីសាយអីដល់ហ្នឹងអានោះក៏មានយ៉ាងដែរអានោះហៅពួកបរមីដូចប្រហែលបអតេះអញ្ចឹងមិនមែនបារមីទេបអតេះអញ្ចឹងបអរយទៅបអតេះបរតេះពួកបរមីអញ្ចឹងមិនមែនបារមីទេបើព្រះបារមីអានោះពួកបរមីបរមីនោះគឺទៅផ្សាយប្រសាទបប្រែមកໄຂស្គួតជ្រូកពួកបារមីនេះខ្ញុំដឹងថាពួកបារមីខ្លាចអីពួកបរមីនេះណាពួកបរមីនឹងខ្លាចមនុស្សដែលជឿខ្លាចតែនឹងមុខគាត់បងតែនរណាមានផែនមានផលវិភាគរឿងកម្មផលរោគប្រយោជន៍រោគខុសរត់ត្រូវនឹងពួកបរមីស្អប់ផុតហើយខ្លាចពួកនឹងផុតឲ្យតែយើងនិយាយការប៉ុតពួកបរមីប្រកាច់តោងអញ្ចឹងមកតែមើលតែឯងនឹងសពះជើងធូបសពះជើងទៀនទេបារមីហៅអាហ្នឹងគាត់ថាញោមរៀងជឿជឿអញ្ចឹងណាតាពះទៅលូនលូនរោគសក់រោគទុកឲ្យបុកឲ្យតែលើកជើងពៀនលើកធុកទៅពះទេបរមីហៅហើយអាហ្នឹងដាក់កូនចៅគេទៅមានឧបនិស័យនេះជាកូនចៅជាតិមុនត្រូវជាស្អីទីស្អីអ្នកឯងមកពីណាស្អីស្អីហ្នឹងគឺជាប់សាច់ឈាមភ្លាមបងឲ្យតែញោមកាន់ជើងធុកកាន់ពៀនទៅហ្នឹងពួកបរមីហ្នឹងគឺជាប់សាច់ឈាមញោមភ្លាមបងតែមើលតែយើងផ្នែករឿងភ្លើងបន្តិចកខ្សែផ្នែករឿងមានអំណាចតិចរកខុសរកត្រូវហ្នឹងបរមីស្អប់ហើយខ្លាចតែយកបារមីនឹងចង់និយាយថាធម៌ចង់និយាយថាការប្រព្រឹត្តឬចង់និយាយថាធម៌ដែលថ្លៃថ្លាបន្តិចប្រទៀតដល់ថ្លៃតាខាងបារមីដាក់10យ៉ាងមិនខ្ញុំរាល់សេចក្តីល្អមិនដែលផុតពីបារមីទេគ្រាន់តែយើងមិនចាត់
រាល់សេចក្តីល្អរបស់មនុស្សម្ដែផុតបារមីឯងគ្រាន់តែយើងមិនចាត់អូថោដល់យំលះបងដើម្បីសង្គមចឹងទ្រពផងចំណេះវិជ្ជាផងកម្លាំងកាយខ្លួនឯងផងធ្វើមិនឲ្យតែប្រជាជនរបស់ខ្លួនបានសុខទានបារមីក្តីអត់ធន់ឯណាទ្រាំឈឺទ្រាំចាប់មិនកំរើកញាប់ញ័រព្រោះហេតុតែចង់ជួយជនដទៃនឹងខន្តីបារមីសេចក្តីព្យាយាមទោះជាមានបញ្ហាអីក៏មិនត្រូវចុះចាញ់ព្យាយាមអត់ធន់តាមបីតាំងនៅក្នុងក្តីល្អវិរិយៈបារមីព្រោះហេតុតែចង់ជួយគេនោះទោះបីត្រូវបានគេបន្ទោសសារាយគេមើលខ្លួនមើលងាយខ្លួនក៏នៅតែមានចិត្តសន្តោសមេត្តាមេត្តាបារមីប្រកាន់នៅសច្ចៈមិនចុះញោមនៅអំពើក្រក់សច្ចៈបារមីសត្តបារមីរាល់សេចក្តីល្អមិនដែលផុតបារមីគ្រាន់តែយើងមិនចាប់អារម្មណ៍ហើយមិនចាប់ទុកព្រោះយើងយល់ថាបារមីទៅតែផុតពីយើងទៅស្អីណាតែតោងរឿងសិលខអារឿងបរិយរឿងអ្នកពោះនោះបានបារមីពួកអ្នកធ្វើល្អក្នុងសង្គមមិនបារមីទេតែបើយើងពួកនោះវាអោបសោបារមីទៅដល់ឡាយទៅប៉ណ្ណឹងចុះខ្ញុំមិនឃើញសួរនាំអីទៀតទេចាំពេលក្រោយចុះអាត្មានិយាយមកដូចនឿយដែរនឹងថតតិចចាំពេលក្រោយទៀតខ្ញុំបានពោលលាខ្ញុំប៉ណ្ណឹងទៅអាត្មាសកាលលំចាស់ដែរមកចូលរួមមើល